នៅម៉ោង1រំលងអាធ្រាត្រថ្ងៃទី14ខែធ្នូឆ្នាំ2022ម៉ោងនៅប្រ៊ុសែលប្រទេសបែលហ្ស៊ិកត្រូវនឹងម៉ោង7ព្រឹកថ្ងៃទី12ខែធ្នូឆ្នាំ2022នេះម៉ោងនៅទីក្រុងភ្នំពេញសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំគណៈប្រតិភូទៅដល់ទីក្រុងប្រ៊ុសែលប្រទេសបែលហ្ស៊ិកប្រកបដោយសុវត្ថិភាពហើយបន្ទាប់ពីបានបំពេញបេសកកម្មនៅទីក្រុងប៉ារីសប្រទេសបារាំងរយៈពេល1ថ្ងៃរួចមកសូមជម្រាបថាដំណើរអញ្ជើញរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីទៅកាន់ទីក្រុងប្រ៊ុសែលនៅពេលនេះគឺដើម្បីចូលរួមនិងធ្វើជាសហប្រធាននៃកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានសហភាពអឺរ៉ុបនិងដើម្បីអបអរសាទរខួប45ឆ្នាំនៃទំនាក់ទំនងដៃគូសន្តិភាពអាស៊ានសហភាពអឺរ៉ុបដែលកិច្ចប្រជុំនេះត្រូវធ្វើឡើងនៅថ្ងៃទី14ខែធ្នូឆ្នាំ2022នៅទីក្រុងប្រ៊ុសែលក្រៅពីកិច្ចប្រជុំកំពូលអាស៊ានសហភាពអឺរ៉ុបសម្តេចតេជោនាយករដ្ឋមន្ត្រីក៏នឹងមានជំនួបជាមួយនឹងបណ្ដាមេដឹកនាំមួយចំនួនទៀតផងដែរនៅក្នុងពេលនៃការស្នាក់នៅក្នុងទីក្រុងប្រ៊ុសែល។